Hi guys, welcome back to my channel Came Learning English. Today I'll share you some more about kitchen vocabulary. សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Came Learning English បាទថ្ងៃនេះខ្ញុំមានពាក់ព័ន្ធទៅនឹងរបស់ប្រើប្រាស់នៅក្នុងផ្ទះបាយដែលយើងហៅថា kitchen vocabulary ឬក៏ kitchen things បាទមានន័យថារបស់ដែលប្រើប្រាស់នៅក្នុងផ្ទះបាយបាទពាក់ព័ន្ធទៅនឹងឧបករណ៍ឬក៏របស់ផ្សេងៗវែកឆ្នាំងចានអញ្ចឹងទៅបាទប៉ុន្តែយើងមានច្រើនភាគណាបងប្អូនបាទប៉ុន្តែសម្រាប់នេះជាវីដេអូទី1ឬក៏ភាគទី1ទេ Okay now let's go everyone yeah spoon yeah spoon បាទ spoon បកប្រែថាស្លាបព្រាណា Okay អញ្ចឹងយើងហៅថា spoon fork yeah fork បកប្រែថាសម Okay fork Okay now let's go to the next everyone yeah knife កាំបិត knife កាំបិត Okay and the next vocabulary cell yeah cell បកប្រែថាធ្នើបាទធ្នើសម្រាប់ទើរបស់របរផ្សេងៗយ៉ាងទៅណានៅក្នុងផ្ទះបាយរបស់យើងអាចដាក់ជាប់នឹងជញ្ជាំងបាទឬក៏ធ្នើដែលជាច្រើនថ្នាក់ឬក៏តែមួយក៏ដូចគ្នាទេណាបាទអញ្ចឹងយើងហៅថា cell ដូចតែគ្នាទេ Okay grater យ៉ាបប្រែថាប្រដាប់ឈូសបាទសម្រាប់ទៅលើប្រដាប់ឈូសលហុងណាឬក៏ជាឈួយផ្សេងៗដែលទៅតាមតម្រូវការណា Okay grater Okay let's go to the next plate plate ហ្នឹងបប្រែថាចានទៀបឬក៏ចានបាយ Okay plate Okay now let's go to the next slide everyone bowl ចានជ្រៅឬក៏ចានសម្លណា bowl Okay ladle បកប្រែថាវែកបាទអញ្ចឹងវែកមានច្រើនប្រភេទណា ladle Okay soup ladle yeah អញ្ចឹង soup ladle បកប្រែថាវែកសម្លបាទអញ្ចឹងពីថា ladle ខាងលើហ្នឹងយើងបកប្រែថាវែកលក្ខណៈទូទៅបាទមិនថាវែកបាយឬក៏វែកសម្លក៏វែកអីទេលក្ខណៈជា general តែបើសិនយើង specific បាទធ្វើឲ្យនិយាយលក្ខណៈជាក់លាក់បងប្អូនបាទជាក់លាក់ទៅលើថាវែកហ្នឹងវែកអីវែកបាយឬក៏វែកសម្លអញ្ចឹងបើសិនជាយើងប្រើថាវែកសម្លយើងដាក់ soup នៅពេលមុខណាគឺដាក់ soup ladle ប្រែថាវែកសម្ល Okay rice ladle យ៉ាបប្រែថាវែកបាយបាទអញ្ចឹងមានន័យថាវែកបាយវែកដួសសម្ល Okay now let's go to the next everyone yeah pot ហ្នឹងបប្រែថាឆ្នាំង Okay pot rice cooker yeah rice cooker ហ្នឹងបប្រែថាឆ្នាំងបាយឬក៏ឆ្នាំងដាំបាយណា rice cooker soup cooker យ៉ាបប្រែថាឆ្នាំងសម្លណា soup cooker Okay teapot យ៉ា teapot បប្រែថាប៉ាន់តែណា teapot Okay let's go to the next everyone glass យ៉ា glass បប្រែថាកែវណា glass Okay mug យ៉ា mug ហ្នឹងបប្រែថាកែវបាទកែវដូចគ្នាប៉ុន្តែប្រភេទកែវមានដៃបាទអញ្ចឹងយើងហៅថា mug តែបើយើងនិយាយពីពាក្យថា glass នៅខាងលើ glass ហ្នឹងគឺប្រភេទកែវអត់ដៃទេ Okay cup យ៉ា cup ហ្នឹងបប្រែថាពែង Okay cup Okay teacup យ៉ា teacup ហ្នឹងបប្រែថាពែងតែ Okay teacup Okay now let's go to the last slide everyone yeah jug យ៉ា jug ហ្នឹងបប្រែថាថូទឹកបាទឬក៏ថូដាក់ទឹក Okay jug Okay jar
បកប្រែថាក្រឡឬក៏កែវណា jar Okay let's go to the next bucket bucket yeah bucket ហ្នឹងបកប្រែថាធុងបាទធុងសម្រាប់ដាក់ទឹកឬក៏សម្រាប់ដាក់របស់ផ្សេងៗហ្នឹងទៅតែភាគច្រើនគឺដាក់ទឹកហ្នឹងណា Okay bucket Okay basket basket yeah basket បកប្រែថាកន្ត្រកបាទអញ្ចឹងកន្ត្រកបែបនេះគឺភាគច្រើនគឺដាក់លក្ខណៈជារបស់របរអនុស្សាវរីយ៍ឬក៏ជាអីផ្សេងហ្នឹងទៅណាអូខេដាក់ជាផ្លែឈើឬក៏ដាក់ជាអីផ្សេងទៀត Okay so now that's all for the vocabulary today yeah for the newcomer don't forget to subscribe my channel to get the most upload video បាទចឹងសម្រាប់ vocabulary នៅភាគទី1ពេលយើងថ្ងៃនេះសូមចប់តែប៉ុណ្ណេះបាទសម្រាប់បងប្អូនដែលថ្មីអត់បាន subscribe នៅ channel របស់ខ្ញុំទេបាទសូមជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីOkay that's all yeah goodbye